និស្សិតសាកលវិទ្យាល័យ Belty អន្តរជាតិឆ្នាំទី1ឆមាសទី2ចំនួន4170នាក់ទាំងពីរទីតាំងធ្វើទស្សនកិច្ចសិក្សាទៅកាន់សួនសត្វភ្នំពេញ Safari មួយថ្ងៃវេលាល្ងាចនាថ្ងៃទី16ខែឧសភាដល់ថ្ងៃទី6ខែមិថុនាឆ្នាំ2026សាកលវិទ្យាល័យ Belty អន្តរជាតិបានរៀបចំដំណើរទស្សនកិច្ចសិក្សាជូននិស្សិតឆ្នាំទី1ឆមាសទី2សរុបចំនួន4170នាក់មកពីគ្រប់មហាវិទ្យាល័យនិងគ្រប់វេនសិក្សាទាំងពីទីតាំងទី1ទួលស្លែងទីតាំងទី2ស្ពានអាកាសចំចៅទៅកាន់សួនសត្វភ្នំពេញ Safari មួយថ្ងៃវេលាល្ងាចដំណើរទស្សនកិច្ចសិក្សានេះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមលីណាវុធសមាជិកគណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជានិងជាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យ Belty អន្តរជាតិព្រមទាំងថ្នាក់ដឹកនាំបុគ្គលិកនិងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Belty អន្តរជាតិផងដែរក្នុងនោះនិស្សិតសាកលវិទ្យាល័យ Belty អន្តរជាតិបានទៅទស្សនាកន្លែងសំខាន់ជាច្រើនដូចជាទស្សនាការសម្ដែងដ៏ឆ្លាតវៃរបស់សត្វសេកសត្វខ្លាសត្វចម្រុះសត្វដំរីសត្វក្រពើនិងទស្សនាការសម្ដែងដ៏កំប្លុកកំប្លែងរបស់សត្វអ៊ូរ៉ាំងអ៊ូតង់ផងដែរដំណើរទស្សនកិច្ចសិក្សានេះប្រព្រឹត្តទៅរយៈពេល10ថ្ងៃក្នុងគោលបំណង 1. ជំរុញការសិក្សារបស់និស្សិតផ្សារភ្ជាប់ជាមួយធម្មជាតិនិងជីវៈចម្រុះព្រមទាំងបណ្ដុះស្មារតីស្រឡាញ់និងចូលរួមអភិរក្សសត្វព្រៃគ្រប់ប្រភេទ 2. ផ្ដល់ឱកាសឲ្យនិស្សិតបានសិក្សាស្វែងយល់អំពីប្រភេទសត្វផ្សេងៗការរស់នៅនិងការថែទាំសត្វនៅក្នុងសួនសត្វតាមរយៈការទស្សនាផ្ទាល់ 3. បង្រៀនឲ្យនិស្សិតចេះស្រឡាញ់ថែរក្សានិងការពារបរិស្ថានធម្មជាតិ 4. ជំរុញឲ្យនិស្សិតចូលរួមផ្សព្វផ្សាយសក្តានុពលនិងភាពទាក់ទាញនៃតំបន់ទេសចរណ៍និងសួនសត្វនៅកម្ពុជាទៅកាន់សាធារណជននិងភ្ញៀវទេសចរ 5. បង្កើតបរិយាកាសឲ្យនិស្សិតសប្បាយរីករាយមានសាមគ្គីភាពបង្កើនភាពស្និទ្ធស្នាលនិងចេះប្រស្រ័យទាក់ទងគ្នាផងដែរគួរបញ្ជាក់ផងដែរថាដំណើរទស្សនកិច្ចនេះត្រូវបានសម្របសម្រួលដឹកនាំនិងធ្វើដំណើរតាមរយៈរថយន្ត Belty ទេសចរដោយនាងខ្ញុំហងពុតបូរមីផ្សាយចេញពី Belty IU News សូមអរគុណសូមជម្រាបលាBelty International University, the future of global leaders.